អេទាំងអស់គ្នាសួស្តីជនរុបភាសា Hello everyone that find Khmer lesson useful តោះយើងចូលរៀនជាមួយរៀនតែម្ដងក៏ណាមេរៀនទី23មេរៀនទី23ជាងតម្រួតជាងតម្រួតបាទដូចលោកគ្រូបញ្យោចឹងជាងតម្រួតឬក៏តម្រួតជាងចឹងមេរៀនជាងតម្រួតឬក៏មេរៀនតម្រួតជាងគឺមាន2ជាងឡើងទៅបានទៅបាទជីទូទៅពាក្យនីមួយៗមាន2ជាងណាជីទូទៅបាទវាតម្រួតជាងខាងដើមមួយជាងខាងក្រោមមួយជាងទៀតចឹងលោកគ្រូគ្រាន់តែឲ្យកូនដឹងថាមានញើជាងរើក៏ណាញើជាងរើញើជាងវើញើជាងសញើជាងសញើជើងហញើជើងអូបាទញើតោះខ្ញុំឲ្យវិញឆ្ងាយអញ្ចឹងមិនមែនជាមេរៀនសំជើងទេគាត់ណាគឺតម្រួតជើងជើងផ្សេងគ្នាគាត់ណាអញ្ចឹងស្ដាប់លោកគ្រូឲ្យតន់បើអញ្ចឹងនៅក្នុងនេះដូចលោកគ្រូប្រាប់ពីមេរៀនមុនអញ្ចឹងគឺបើពួកអូមានស្រៈអ៊ុស្រៈកប់ទួបើពួកអូមានស្រៈអបងើបងអញ្ចឹងទៅណាទៅតបងើបងសងើសាងចងងើចង់អងើអងដល់ពេលពួកអើយើងប្រកបតាមលោកគ្រូកើងើគង់មើងើមុងណាចើងើជុងពុជាណាមិនហ្នឹងគាត់ណាបាទបាទវើងើវងអញ្ចឹងទៅវងអាហ្នឹងគឺសអ៊ុងើអ៊ុងយើងប្រកបតាមហ្នឹងគាត់ណាខ្មិចបើយើងលាក់យើងប្រើស្រៈកប់ទោះមានបញ្ហាខ្លះខ្លះគាត់ណាតែយើងរៀនយូរទៅយើងចេះយើងចំណាំហើយបាទតាចឹងបើងើពងចឹងរើអ៊ីរីនឹងកោរីបើងើពងចឹងអ៊ីរីនឹងកោពងរីបាទអានថាពងរីពងរីមកន័យថាធ្វើឲ្យរីគាត់ណាបាទរីធំរីអីចឹងគាត់ណាចឹងអានថាពងពងរីបងើបងចឹងរើអ៊ូរួមមើរួមបងើបងចឹងរើអ៊ូមើរួមបងរួមបាទបងរួមគាត់ណាបងរួមខាងខាគាត់ណាអងអងជឹងរើអ៊ូរួនរួនបងអបងជឹងរើអឺគាត់អត់ស្ដាប់ហើយអត់មើលអសរទៀតអញ្ចឹងលោកគ្រូថាសាថ្មីណាស្ដាប់ហើយមើលផងអនឹងងើអងជឹងរើអ៊ូរួនរួនអងអងជឹងរើអ៊ូរួនរួនអងរួនបាទអងអងរួនធ្វើឲ្យគឺគាត់ណាអងរួនចងើចង់ជឹងវើអាវ៉ាចងើចង់ជឹងវ៉ាបាទជឹងវើអាវ៉ាចង់វ៉ាណាចង់វ៉ាចងើចង់ជឹងវើអាវ៉ាអង្គវ៉ាបតមួយវ៉ាចងើចង់ជឹងវ៉ាវ៉ាតវ៉ាអង្គវ៉ាតមួយវ៉ាចង់វ៉ាគុំមើលអសគុំស្ដាប់ហើយគុំមើលអសបងចឹងគុំថាអត់ត្រូវទៀតច្រឡំណាចង់វ៉ាចង់វ៉ាហើយបងើបងជឹងវើអេវេនឹងឡាវលបងអបអានជាងបាអ៊ីវីលើបាបាអត់ទេគាត់ណាហ្នឹងគឺបញ្ហារបស់ភាសាខ្មែរគេហៅថាទំនៀងសូអ្វីនោះអញ្ចឹងវើហ្នឹងត្រូវប្រកបតាមពួកអបនៅពីមុខបាទអញ្ចឹងវើអេវេនឹងឡោវើប្រកបសាថ្មីបងអបងជាងបាអ៊ីវីឡោវើបងវើយូរទៅកូនចាំកូនធ្លាប់ហើយណាបងវើធ្វើឲ្យវើគាត់ណាពាក្យវាវើដល់ពេលទៅជាពាក្យមួយទៀតបងវើធ្វើឲ្យវើអងើអងជឹងវើនឹងរើវអងើអងជឹងវើនឹងរើវអងវើបាទអងវើឃើញគាត់ពាក្យមួយហ្នឹងមហាអស្ចារ្យហេតុអីពីព្រោះអត់មានស្រៈមតួបាទអត់មានស្រៈមតួស្រៈកប់តួគាត់ណាអនឹងងើស្ដាប់តែអានថាអងជឹងវើនឹងរើអានថាវសុទ្ធតែជាស្រៈកប់តួហ្នឹងគឺជាបញ្ហាតូចមួយទេនៅក្នុងស្រៈកប់តួតោះ
បងបងជឹងវើអាយវ៉ៃរវ៉ៃបងបងជឹងវើអាយវ៉ៃរវ៉ៃបងវ៉ៃបាទបងវ៉ៃបងវ៉ៃហើយញ៉ាំបបាក់គួនថាឲ្យច្រើនណាបងវ៉ៃធ្វើឲ្យស្អីធ្វើងៀមែនទេបងវ៉ៃអង្វលហ៎បាទបែទៅបែអូមកពីបែបែទៅជាបងវ៉ៃបែងៀទៅខាងណាខាងណីតើកូនមើលតនណាកុំឲ្យដូចមេញទៀតអត់មើលអសោឲ្យបើអត់ស្ដាប់ទៅទៀតបងប្អូនគ្នាចាប់ដើមស្ដាប់លោកគ្រូសងើសាំងជើងសស្អីគេសាំងយោគសាំងយោគនឹងយកសៃសសញ្ញាគូអានខ្លីសងើសាំងជើងសសាំងយោគនឹងយកសៃបាទសាំងយោគសាញ់ញ៉ាសញ្ញាតែអានថាអកន្លែងហ្នឹងគាត់ណាមែនទេទៅនៅក្នុងភាសាថៃអាហ្នឹងគេអានថាអកបាទគេអានថាសអសនឹងយកសៃស្រួលហ្មងខ្មែរយើងអត់ទ្រលប់អត់មានវិណាបង្ហាញនៅតែឲ្យអានសាំងយងយកសៃដល់ពេលមិនដឹងថាអាហ្នឹងស្រលអីគេអាហ្នឹងដូចស្រលអញ្ចឹងសាក់មើលមើលទៅសាក់បកបហ៎សងើសាំងជាសអសាក់យកសៃសងើសាំងជាសអសាក់យកសៃសងសៃបាទយ៉ាងម៉េចទេបើនេះទេថាតាមធម្មតាទៅជាងសសាំងយកសញ្ញាលោកគូកាត់ធំជាងសសាំងយកយកសៃមិនដឹងសាំងយកស្រលអីទេអាអត់ស្គាល់គាត់ណាអត់មានអ្នកបង្ហាញអញ្ចឹងអានថាសងសៃបាទសងសងសៃកងើកងជើងហអាហារហាកងើកងជើងហអាហារហាកងហៅបាទជើងឈើជីងໃຫយចេញកងហៅគាត់ណាកងហៅរៀតបាទកងហៅក៏បានដែរកងហៅក៏បានអញ្ចឹងកងហៅបងើបងជើងហអាហារញើហាញបាទបងហាញសសំទុសងើសាំងជើងហអាហាសងើសាំងជើងហអាហាសងហាបាទសងហាសងហាបានន័យថាកូននឹងលុយស្អាតបាទណែទនុយស្អាតបាទលុយចិត្តណែចងើចង់ជើងអយអេរអេចងើចង់ជើងអយអេរអេចង់អេគុំគុំប្រកបរឿងពេកអានតែកូនចេះបាទអ្នកអានអ្នកស្ដាប់គេស្ដាប់អត់តាន់ទេចងើចង់ជើងអអុអុនឹងលោអលចងើចង់ជើងអអុអុលោអលចង់អលបាទចង់អលបងើបងជើងអអ៊ូអ៊ូញចអ៊ូញបងើបងជើងអអ៊ូអ៊ូចអ៊ូបងអ៊ូបាទបងអ៊ូទ្វាតូចទៅណាឃើញទេភាសាខ្មែរយើងមានបញ្ហាខ្លះតែមិនទាន់បានរៀបចំគ្រូបួនសូម្បីតែបងអ៊ូចនេះយើងមើលជួយអ្នកវិទ្យាវិទ្យាគ្នាធ្វើឲ្យការសរសេរយើងវាពិបាកដកឃ្លាចុះមកក្រោមគាត់ណាវាអាចសម្រួលជើងតាមពិតទៅអហ្នឹងមិនបាច់ដាក់សក់ទេជាជើងគាត់ណាជើងភាគច្រើនគេមិនដាក់សក់ទេវាទ្រុតគ្នាម្ដង1 2 3អក្សរ3លើគ្នាចឹងធ្វើឲ្យការសរសេរហ្នឹងវាពិបាកពិបាកអ្វីគឺវាត្រូវដកគ្នាចុះមកក្រោមវាជាអ៊ីតគ្នាបើទៅតែងនេះមិនជាចាំបាច់ទេហ្នឹងមិនដាក់សក់វាទេចាស់បងអួយឥឡូវកូនហាត់អានឡើងវិញមិញយើងហាត់បកបគាត់ណាកូនក្មេងជាច្រើនក៏មិនអានបានលឿនណាស់ត្រូវការបកបច្រើនដងទៀតហ៎អញ្ចឹងបើមិនចេះតន់អានចេញទេត្រូវតែប្រកបកុំថាចាំតោះឥឡូវស្ដាប់អានទាំងអស់គ្នាពងរីកពងរីកបងរួមបងរួមអងរួនអងរួនចង់វ៉ាចង់វ៉ាបបងវិលអងវោអងវ៉ៃបងបងវ៉ៃស
ង្ស័យសង្ស័យកង្ហាកង្ហាបង្ហាញសង្ហាចង់អេចង់អិលចង់អួនបង្អួនបាទកូនអានខុសហើយកូនចាំបង្កប់សារថ្មីបង្កប់សារថ្មីគឺអក្សរអីបងបងអើបងជុងអអ៊ូអ៊ូអញ្ចោអួយបងអួយម្ដងទៀតបងអួយបាទបងអួយអ្នកកូនណាអរគុណទាំងអស់គ្នាតោះយើងទៅហាត់ពាក្យខាងក្រោមកូនណាបាទពាក្យហ្នឹងគឺជាពាក្យផ្សំចូលគ្នាត្រីនឹងចង្វាទៅជាត្រីចង់បាទអញ្ចឹងកូនស្ដាប់លោកគ្រូកូនណាត្រអីត្រីចងើចង់ជង្វើអាវ៉ាត្រអីត្រីចងើចង់ជង្វើវ៉ាត្រីចង់វ៉ាបាទត្រីចង់វ៉ាចាស់នេះជ្រើអូជ្រោនិយោជ្រួយចងើចង់ជង្វើអាវ៉ាចៅអូជោយោជ្រួយចងើចង់ជង្វើវ៉ាជ្រួយជ្រួយចង់វ៉ាណាជ្រួយចង់វ៉ាព្យាយាមណាឲ្យចាំមាត់នឹងឲ្យវាថាទៅណាថាត្រូវចងើចង់ចងអអអលអដអៃដៃចងើចង់ចងអអអលអដអៃដៃចងអដៃបាទចងអដៃដៃចងអលបើចឹងគឺហៅថាមរៀមមរៀមចងអលអញ្ចឹងចងអលដៃនេះចងអដៃបងបងើបងចងរអ៊ូរួមបរួបបងើបងចងរអ៊ូរួមមរួមបងបងជារអ៊ូរួមបរូបបងបងជារអ៊ូរួមរួមអានថាបងរួមបងរួមបងរួមបាទម្ដងទៀតបងរួមបងរួមទៅណាតែខ្លាញ់ណាបបាក់ត្រូវទៅហាត់ក្រៃនឹងបាទឲ្យបានចេញទៅបាទនិយាយទៅមុខទៀតណាបងរួមបងរួមតើអានឡើងវិញកូនទាំងអស់គ្នាត្រីចង់វ៉ាជួយចង់វ៉ាចង់អដីបងរួមបងរួមបាទបងរួមបងរួមបាទយើងនៅសល់លម្អខ្លីៗ3ទៀតតោះធម្មជាធម្មតាដើម្បីឲ្យបាទកូនក៏ប្រឹងហើយតន់វេលាណាសំស្របនឹងពេលវេលាយើងហាត់អានជាមួយគ្នាលោកគ្រូជួយប្រកបជាមួយគ្នាចាប់ដើមប្រកបអូសូជើងវរវបដៃយកមកដៃសអំសំតើអ៊ីតិញាទិញកងើកង់ជើងហោអាហាររហាសញ្ញាខាន់សុខាអង្គវមកដៃសុំទិញកងហាវាក្តៅពេកណាមួយឃើញក្មេងៗវាមានប្រើណាបាទខែក្តៅតូចតូចហុកណាក្មេងជិតលេងហើយបានលហើយផងតែតើចេះថែជាងគេងាយខូចណាស់ចាតអាតាកើកើលកកើកងតមួយគុំបអាត្បាញត្បាញចងើចង់ជើងអយអេរអេរអោក្រោមកក្រោមដអាដើមមកដើមពើងើពុងជើងរើសញ្ញាខណ្ឌតាគុំត្បាញត្បាញចងអេណាចងអេចងអេក្រោមដើមពុងពុងរើប៉ុណ្ណាដើមពុងរើបាយពុងរើជួស្គាល់ណាគាត់ស្គាល់អត់ស្គាល់បាយមូលមូលដូចផ្លែមានអញ្ចឹងក្រោយផ្ទះតាមានដើមពុងរើចាតែវាដូចជាលឹងលឹងហ៎តើកូនអានរបស់ទី3ទាំងអស់គ្នាមើឧបករណ៍មីមីញ៉ាំមីមីក្រោយ2ប្រអ៊ឹមើព្រឹមបង
ងបងចំហអាហាញោហាញអោអំអំបើអ៊ីពីអក្សររអត់ទេលេខ2មិនរើអានឹងរបស់បៀបទេអក្សររបអ៊ីមៀមបបៀបរបៀបណាកអាកាអន្តកាតបតកមួយកាត់អីត្រីចង់ជាមួយអវ៉ាសញ្ញាខណ្ឌមីព្រឹមបង្ហាញអំពីរបៀបកាត់ត្រីចង្វាបាទគេកាត់កន្លែងណាវាកន្លែងណាកាត់ត្រីអត់ទេវាត្រីឯងយកអាចត្រីវិជ័យបាទកាត់ត្រីក៏ណាកាត់ក្បាលកាត់កន្ទុយយ៉ាងទៅអរគុណអ្នកអរគ្នាអញ្ចឹងយើងនឹងយើងអានរបស់ឡើងវិញនៅវិញនៅឯណាតោះហើយក៏តអានឡើងវិញគុនសុខាអង្គបងម្ដាយទិញតសុំទិញកង្ហាគុនហាត់អានឡើងវិញរបស់ខ្លីខ្លីតាកុងបាញ់បាញ់ចង់អេក្រោមដើមពងរើមីព្រឹមបង្ហាញអំពីរបៀបកាត់ត្រីចង្វាអរគុណសម្រាប់10វិនាទីហើយយើងនឹងអានឡើងវិញណា10វិនាទីទៅកូនបាទនេះជារូបតោះអានឡើងវិញទាំងអស់គ្នាអានហើយអានទៀតតទៅចេះចាំមេរៀនទី23ជាងតម្រួតងើជើងរើងើជើងវើងើចង្កោងើចង្ហោងើចង្អល់បាទអានតើកូនពងពងរីកពងរីកពងបងគូនបាទបងរួមអង្រួនចង្វាចង្វាក់បងវើបងវើអង្វោបងវាយកងសាយកងសាយកងហាបងហាញសងហាចងអេចងអន់បងអ៊ុយតោះភាសាខាងក្រោមចាប់ដើមតៃចងវ៉ាជួយចងវ៉ាចងអដៃបងរូបបងរួមបងរួមសុខាអង្គមកដៃសំទិញសង្ហាតាគុងតាគុងតាគុងត្បាញចង់អេក្រោមដើមពងរើណាក្រោមដើមពងរើមីងព្រឹមបង្ហាញអំពីរបៀបកាត់ត្រីចង្វាលឿនត្រីស្ពិននេះណាត្រីចង់វ៉ាវ៉ាអញ្ចឹងរូបខាងក្រោមនេះគឺមានពាក្យដែលបង្ហាញតើគេអានថាម៉េចរូបនេះចង្ហាចង្ហាហ្នឹងគាត់ណាគេអានថាចង់អេកគូនជួនកាលគាត់អត់ស្គាល់រូបទេតែគាត់ចេះពាក្យចេះអក្សរអញ្ចឹងគូនអានដឹងសាច់រឿងដឹងរូបអត្ថន័យរបស់វាចង់អេបាទអរគុណទាំងអស់គ្នាអរគុណច្រើនណាកំខំរៀនយ៉ាងនេះអញ្ចឹងជួបគ្នានៅមេរៀនក្រោយ